ស្ងាត់ស្ងាត់តារាសម្ដែងស៊ឺសុធិរាទៅទិញគ្រឿងអលង្ការនៅហាងលោកស្រីត្រីដាណាសួរនាំចុះឡើងគាត់ប្រាប់ថាពេញចិត្តខ្លាំងនៅរឿងមួយនេះលោកអ្នកប្រកាសជាបានជ្រាបរួចមកហើយកម្មវិធីសម្ពោធហាងនេះពេជ្រថ្មីនឹងចាប់រង្វាន់របស់លោកស្រីត្រីដាណាបានបញ្ចប់ទៅដោយជោគជ័យនិងទទួលបានការគាំទ្រសឹងតែមិនគួរជឿដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែកក្កដាឆ្នាំ2020ក្នុងនោះក៏បានធ្វើឲ្យមហាជនទូទៅផ្ទុះការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងហើយក៏មានអ្នកខ្លះនិយាយថាពិតជាមិនធ្លាប់ឃើញពីមុនទេមនុស្សច្រើនបែបនេះចូលមកទិញមាសពេជ្រនោះព្រោះតែឃើញនៅទង្វើសប្បុរសធម៌របស់លោកស្រីត្រីដាណាកាលពីពេលកន្លងទៅបានធ្វើឲ្យតារាសម្ដែងស៊ឺសុធិរាពេញចិត្តជាខ្លាំងព្រមទាំងបានសម្រេចចិត្តមកទិញគ្រឿងអលង្ការនៅហាងលោកស្រីត្រីដាណាតែម្ដងនៅក្នុង Facebook Page ដាណាត្រីហាងមាសពេជ្របានបញ្ជាក់បន្ថែមថាអរគុណបងស្រីស្អាតដែលបានគាំទ្រហាងពេជ្រត្រីដាណាដាក់មួយឈុតធំតែម្ដងជាង50,000 ដុល្លារ Facebook ដដែលបានបន្តថាសូមអរគុណដល់បងស្រីស្អាតស៊ឺសុធិរាដែលបានគាំទ្រហាងមាសនិងពេជ្ររបស់ចៃត្រីដាណាសូមជូនពរបងយកទៅប្រើឲ្យហែងហែងចានេះគឺជាអត្ថបទតាក់ទងទៅនឹងស្ងាត់ស្ងាត់តារាសម្ដែងស៊ឺសុធិរាគាត់បានពេញចិត្តយ៉ាងខ្លាំងទៅលើហាងមាសពេជ្ររបស់អ្នកស្រីត្រីដាណាហើយគាត់ក៏បានទៅទិញពេជ្រដល់ទីកន្លែងតែម្ដងគាត់បានដាក់មួយឈុតធំតែម្ដងចាគឺអស់ជាង50,000 ដុល្លារណោះចាតើតើងទៅនឹងអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទទី2តើតើងទៅនឹងអ្នកនាងគង់សុជាតិសាងអនុស្សាវរីយ៍ជាមួយស្វាមីត្រៀមយកកូនភ្លោះអ្នកនាងគង់សុជាតិដែលមានវ័យជាង40ឆ្នាំទៅហើយនោះត្រូវបង្ខំចិត្តពពោះកូនភ្លោះតាមសំណើស្វាមីជាវិបុលបើទោះបីជាពេលនេះនាងមានកូនសរុប3នាក់ទៅហើយក្តីក៏ប៉ុន្តែតាមរយៈការមានរូបសម្រស់ក្មេងជាងវ័យហើយដើម្បីផ្គប់ចិត្តប្តីក្មេងនោះអ្នកនាងសុជាតិគ្មានជំរឿអ្វីក្រៅពីយកកូនថែមតាមបំណងស្វាមីនោះទេពិធីការនេះហងមានរូបនេះបានចំណាយពេលវេលានាំប្តីទៅដើរលេងនៅតាមបណ្ដាខេត្តមួយចំនួននៅរយៈពេលចុងក្រោយនេះដូចជាថ្មីៗនេះទៅខេត្តសៀមរាបខណៈដែលកាលពីថ្ងៃទី16ខែកក្កដាអ្នកនាងសុជាតិក៏បានដឹកដៃប្តីទៅស្រូបយកខ្យល់អាកាសនៅខេត្តមណ្ឌលគិរីផងដែរអ្នកនាងសុជាតិមានអារម្មណ៍ស្រស់ថ្លាល្អណាស់ហើយពិតជាមានសេចក្តីសុខបំផុតនៅពេលដែលបានអបរិទ្ធប្តីជាមួយនឹងការកែគុណទេសភាពដ៏ស្រស់ស្អាតនោះនេះជាការរឹតចំណងស្នេហាឡើងវិញរបស់អ្នកនាងគង់សុជាតិជាមួយស្វាមីក្មេងលោកជាវិបុលព្រោះតែមុននេះចំណងស្នេហាស្ទើរតែឈានទៅរកភាពប្រឆាំងទៅហើយដោយសារតែអ្នកនាងសុជាតិជាប់រវល់នាំកូនទៅបន្តការសិក្សានៅអូស្ត្រាលីនិងមមាញឹកគ្រប់គ្រងហាងរក្សាសម្រស់ទើបគ្មានពេលស្វិតជាមួយប្តីដឹងអីស្រាប់តែផ្ទុះរឿងលោកវិបុលងាកទៅស្នេហ៍ស្និទ្ធអ្នកនាងចិនកានីមុលផ្អើលពេញផ្ទៃប្រទេសធ្វើឲ្យសុជាតិចូលដេកពេទ្យក្នុងបន្ទប់សង្គ្រោះបន្ទាន់តែម្ដងយ៉ាងណាក្រៅពីថកែហងមាសលោកអកញ្ញាអឹងឆៃងួនបានបំបែកលែងឲ្យជាវិបុលចាប់ដៃជាមួយនឹងច័ន្ទកៅនិមលទៀតនោះពេលនេះសុជាតិស្រស់ថ្លាឡើងវិញហើយព្រោះលោកវិបុលបានងាកមកស្រឡាញ់ប្រពន្ធកូនលើដើមចំណងស្នេហ៍ជិត7ឆ្នាំសុជាតិនិងវិបុលទទួលបានចំណងដៃកូនស្រីម្នាក់ដែលមានឈ្មោះថាសុជាតិនារីហៅដូរីអាយុជាង3ឆ្នាំដើម្បីឲ្យចំណងស្នេហាកាន់តែរឹងមាំថែមទៀតសុជាតិនឹងរៀបគម្រោងយកកូនភ្លោះនៅពេលឆាប់ឆាប់ជាមិនខានចាតើតើទៅនឹងអត្ថបទទាំងពីរនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា